ចឹងថ្ងៃហ្នឹងយើងមករៀនពី AI។ OK អញ្ចឹងយើងចូលទៅកម្មវិធី Play Store តោះមកយើង download យើង search ទៅរកពាក្យមួយឈ្មោះថា Gemini ណាយើង search ទៀតថា Gemini អានេះគឺកម្មវិធីដែលយើងត្រូវប្រើអញ្ចឹងយើងចុច insert តម្លើងវាមកទុកសិនមកនេះឃើញអត់បានហើយអញ្ចឹងនៅពេលដែលបានហើយយើងទៅ down កម្មវិធីមួយទៀតយើងអត់ទាន់លេងវាទេ CH chat មកវាណា chat GPT មិនក្រាសាំង PTT chat GPT មានន័យថាកម្មវិធី AI នេះឃើញរូបវាបែបនេះអត់នេះរូបរឿងវាអញ្ចឹងអញ្ចឹងយើងចូលមកនេះសិនណាយើង down វាមកព្រោះយើងអត់ទាន់មានកម្មវិធី chat GPT ហ្នឹងមានន័យថាវាសម្រាប់បង្កើត form ឬក៏អីអញ្ចឹងណាបង្កើត form បង្កើត form បង្កើតវីដេអូកម្មវិធី chat GPT មុននេះអញ្ចឹងវាមានពីរហ្នឹងណាអានេះសម្រាប់ធ្វើរូបអានេះសម្រាប់បង្កើត form form គឺគេហៅថាធ្វើចលនារូបអញ្ចឹងណាគឺឬក៏យើងធ្វើរូបភាពជារូបភាពឬក៏វីដេអូអាហ្នឹងមានអ្នកបង្កើតប៉ុន្តែវាមិនមែនមានតែប៉ុណ្្នឹងវាឆ្លើយសំណួរវាជួយការងារយើងច្រើនសម្រាប់ការងាររបស់យើងអញ្ចឹងយើងដល់ហើយនេះយើងចុចនេះ log in ហ្នឹងយើងចូលហ្នឹងហើយយើងតោះមកគេឲ្យយើង sign up ជាមួយ Gmail ណា log in ជាមួយអាកកទូរស័ព្ទដៃរបស់យើងយើងចូលប្រើទៅOK អញ្ចឹងវាលោតមកបែបម៉េចគ្នាវាឲ្យយើងដូរឈ្មោះអត់អាចដូរឈ្មោះបានដាក់ឈ្មោះថ្មីសែមយូកន្លែងនេះថ្ងៃឆ្នាំខែម៉ានហៅទៅខ្ញុំអត់អីទេខ្ញុំស្អាតដាក់ថ្ងៃខុសគាត់ ថ្ងៃខុសថ្ងៃមក អត់ទេយកមកប្រើសិនមកអានេះវាមកថ្មីបដ ாய் អាថ្មីនេះយើងអាចយើងចេញអស់ភ្ជាប់ហើយហើយយើងចូលមកកម្មវិធីហ្នឹងមក chat GPT ហ្នឹងមកតបមកកន្លែងនេះវាឲ្យយើងសរសេរអក្សរឬ voice សំឡេងតែសរសេរអក្សរយើងសរសេរអក្សរខ្មែរក៏បានអង់គ្លេសក៏បានតែយើងសរសេរខ្មែរវាឲ្យមកខ្មែរវិញឥឡូវយើងចង់ដឹងថាវាឆ្លើយជាមួយយើងអត់យើងដាក់ថាសួស្ដីសួសជើងដដាក់ស្រៈអីឃើញទេវាឆ្លើយសួស្តីខ្ញុំជា chat ខ្ញុំជា chat GPT ចំនួនទី5គេថា file ខ្ញុំអាចជួយអ្វីបានខ្លះទៅមកយើងយកកន្លែងនេះអាយមីនេះអាយមីគឺកន្លែងរូបភាពអញ្ចឹងយើងទៅរើសរូបយើងមកឧទាហរណ៍យើងយករូបពីរនាក់នេះចាពីរនាក់យើងហើយតោះមកយើងចុចនេះ select នេះមកដល់កន្លែងនេះយើងឲ្យវាដាក់មកនេះកញ្ញា លយ គូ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 ឲ្យប្រមមកហើយតើអ្នកចង់បានរចនាប័ទ្មបែបណាខ្ញុំនឹងធ្វើរូបនេះស្អាតប្លែកឆុងឆុងឲ្យអ្នកនេះវាដាក់ A ពណ៌ភ្លឺស្រស់បាទចំពោះវីដេអូខាងលើនេះគឺជាវីដេអូមួយដែលខ្ញុំធ្វើតេស្តក៏ដូចជាការធ្វើការបង្រៀនបែបខ្លីៗបាទបែបងាយងាយបាទដើម្បីឲ្យបងប្អូនអ្នកដែលគាត់បានរៀនអញ្ចឹងណាហើយគាត់ដែលកំពុងតែអង្គុយជួបខ្ញុំហ្នឹងគាត់បានឃើញពីដើមគំរូនៃការដែលយើងមកសិក្សាទាក់ទងជាមួយនឹងការធ្វើ AI បាទប៉ុន្តែនេះគាត់ជាការធ្វើតេស្តអត់មែនទាន់បានធ្វើ100%ទេណាបាទអញ្ចឹងខុសត្រូវកន្លែងណាសូមបងប្អូនសូមអធិស្ឋានណាបាទខ្ញុំនឹងធ្វើវីដេអូបញ្ជាក់លម្អិតយ៉ាងច្បាស់ទាក់ទងនឹងការបង្រៀនបាទចំណេះដឹងផ្សេងៗដូចជាការតទៅនឹងការធ្វើ AI ឬក៏ចំណេះដឹងផ្សេងៗណាខ្ញុំនឹងលម្អិតជូនបងប្អូនបាទអញ្ចឹង OK បាទអញ្ចឹងបងប្អូនអរគ្នាសូមជួយណា Subscribe បាទ Channel YouTube របស់ខ្ញុំចាន់នីឆនម្នាក់មួយផងណាបាទអញ្ចឹងមានវីដេអូបាទឬក៏មេរៀនថ្មីថ្មីបាទខ្ញុំនឹងចែករំលែកជូនបងប្អូនបន្តទៀតបាទអញ្ចឹងសូមអរគុណបាទសូមគោរពលាផងដែរបាទ។